នៅពេលដែលអស់លោកអ្នកទស្សនានៅវីដេអូនេះកុំភ្លេចជួយចុច like subscribe ហើយនឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតនៅពេលដែលខ្ញុំមកបានសូមអរគុណអូនស្រីនឹងដើរទៅណាមើលចង្កេះទុនម្លេះជីវ៉ាបើមិនទាន់មានសង្សារចូលមកអ្នកអោបចង្កេះវ៉ាន់ដាអូនក៏ចង់អ្នកណាព្រោះតែយប់នេះអូននឹងធ្លាក់ខាងដៃបណ្ដាអូខេយើងជាគ្រូពីបុពេសាភ្លេងខ្មែរព្រោះតែចង់ញ៉ាំមីមេភ្លេងថ្មីតែរំមិនហុយដីបើសិនជាហុយមែនក៏មិនពាក់មកដែរថ្លៃហ៊ីមហបតែមិនភ្លេចប្រពៃណីបើសិនជាស្នេហ៍បងក៏ចង្កេះបងណាស្រីមករៀនគួយក្បែរបងសិនមកនេះដាក់មួយកែវនឹងបងសិនកុំខ្លាចបងចិត្តអូក្រឡាជាសុភបរងមិនព្រិនវ៉ាន់ដាថាមកនេះដាក់មួយកែវនឹងបងសិនដាក់ចំបងកាត់ដៃមិនដាចេអូ baby អូនកុំខ្លាចបងនឹងធ្វើឲ្យអូនស្ញែងស្គាល់បងនៅយំនេះអូននឹងបាត់ត្រឹមណែនទៅណាមើលចង្កេះទុនម្លេះជីវ៉ាបើមិនទាន់មានសង្សារ